សម្ដេចធិបតីហ៊ុនម៉ាណែតចេញបទបញ្ជាបន្ទាន់ស្ដីអំពីការត្រៀមអន្តរាគមន៍សង្គ្រោះប្រជាពលរដ្ឋក្នុងករណីមានគ្រោះទឹកជំនន់នៅថ្ងៃទី18ខែកញ្ញាឆ្នាំ2024សម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងសារពិសេសដោយបានជំរុញដល់ថ្នាក់ដឹកនាំថ្នាក់ជាតិអភិបាលគណៈអភិបាលរាជធានីខេត្តនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទឲ្យត្រៀមអន្តរាគមន៍សង្គ្រោះប្រជាពលរដ្ឋក្នុងករណីមានគ្រោះទឹកជំនន់ដែលកើតឡើងដោយសារឥទ្ធិពលព្យុះដែលបានធ្វើឲ្យភ្លៀងធ្លាក់ជាច្រើនបន្តបន្ទាប់ឲ្យលិចលង់បណ្ដាប្រទេសជិតខាងរបស់យើងសម្ដេចធិបតីហ៊ុនម៉ាណែតបានណែនាំដល់គណៈអភិបាលរាជធានីខេត្តទាំងអស់បង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់តាមដានឲ្យជាប់និងដោះស្រាយឲ្យទាន់ពេលវេលាក្នុងករណីដែលមានគ្រោះទឹកជំនន់ក្នុងភូមិសាស្ត្រដែលត្រូវទទួលខុសត្រូវរបស់ខ្លួនជាពិសេសយកចិត្តទុកដាក់ក្នុងការជួយសង្គ្រោះអាយុជីវិតនិងទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ទន្ទឹមនោះសម្ដេចធិបតីហ៊ុនម៉ាណែតបានចេញបទបញ្ជាទៅអគ្គមេបញ្ជាការកងយុទ្ធពលខេមរភូមិន្ទនិងស្នងការនគរបាលជាតិត្រូវត្រៀមកម្លាំងមជ្ឈបាយនិងសម្ភារៈដើម្បីធ្វើអន្តរាគមន៍សង្គ្រោះក្នុងការចាំបាច់ព្រមទាំងឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបន្តតាមដានឲ្យជាប់ជាមួយគណៈអភិបាលរាជធានីខេត្តដែលត្រូវកំណត់ជាស្ដេចនៅទីទួលសុវត្ថិភាពនឹងចាត់វិធានការសម្របសម្រួលនិងត្រៀមកម្លាំងមជ្ឈបាយអន្តរាគមន៍សង្គ្រោះបន្ថែមផងដែរស្របពេលជាមួយនោះផងដែរសម្ដេចធិបតីហ៊ុនម៉ាណែតបានស្នើដល់ឯកឧត្តមបណ្ឌិតសភាចារ្យអូនពាន់មនីរតន៍ក៏ដូចជាស្ថាប័នពាក់ព័ន្ធត្រូវត្រៀមនៅស្បៀងអាហារនិងសម្ភារៈបរិក្ខារចាំបាច់ដែលត្រូវបញ្ចេញទៅឲ្យប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ក្នុងករណីមានការស្នើសុំពីរាជធានីខេត្តចំពោះក្រសួងធនធានទឹកនិងឧតុនិយមត្រូវតាមដានជាប់ជាប្រចាំពីការវិវត្តនៃកម្ពស់ទឹកជាមួយស្ថាប័នពាក់ព័ន្ធនិងរដ្ឋបាលរាជធានីខេត្តដើម្បីអន្តរាគមន៍ឲ្យបានទាន់ពេលវេលាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងស្ថាប័នពាក់ព័ន្ធត្រូវត្រៀមស្រូវពូជសម្ភារៈចាំបាច់នានាក្នុងករណីដែលមានផលប៉ះពាល់ធំដែលបង្កឲ្យមានផលខូចខាតដល់ដំណាំរបស់ប្រជាពលរដ្ឋដែលចាំបាច់ត្រូវជួយស្ដារឡើងវិញផងដែរជូនចំពោះអៃដមលោកជំទាវជាថ្នាក់ដឹកនាំក្រសួងស្ថាប័នថ្នាក់ជាតិអភិបាលគណៈបារិទ្ធនីខេត្តនិងបណ្ដាកងកម្លាំងប្រាវុធគ្រប់ប្រភេទដោយសារឥទ្ធិពលព្យុះបានធ្វើឲ្យមានភ្លៀងធ្លាក់ច្រើនជាបន្តបន្ទាប់ដែលបង្កការលិចលង់នៅបណ្ដាប្រទេសជិតខាងយើងអាស្រ័យហេតុនេះសូមឲ្យដំលោកជំទាវអភិបាលនៃគណៈបារិទនីខេត្តទាំងអស់បង្កើនការយកចិត្តដឹកដាក់ប្រុងប្រយ័ត្នខ្ពស់តាមដានឲ្យជាប់និងដោះស្រាយឲ្យទាន់ពេលវេលានៅក្នុងករណីដែលមានទឹកជំនន់ប៉ះពាល់នៅក្នុងភូមិសាស្ត្រទទួលខុសត្រូវរបស់ខ្លួនជាពិសេសយកចិត្តទុកដាក់ទៅលើការជួយសង្គ្រោះអាយុជីវិតនិងទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ក្នុងនាមប្រមុខរដ្ឋាភិបាលខ្ញុំសូមចេញបទបញ្ជាឯកឧត្តមអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទឯកឧត្តមអគ្គស្នងការនគរបាលជាតិទៅត្រៀមកម្លាំងមជ្ឈបាយនិងសម្ភារៈដើម្បីធ្វើអន្តរាគមន៍សង្គ្រោះតាមការចាំបាច់ឯកឧត្តមទេសរដ្ឋមន្ត្រីគុនគីមអនុប្រធានទី1គណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបន្តតាមដានឲ្យជាប់ជាមួយគណៈអភិបាលរាជធានីខេត្តនិងត្រូវកំណត់ជាស្រេចនៅទីទួលសុវត្ថិភាពក៏ដូចជាការចាត់វិធានការសម្របសម្រួលនិងត្រៀមកម្លាំងមជ្ឈបាយអន្តរាគមន៍សង្គ្រោះបន្ថែមអាដាមអគ្គមន្ត្រីសភាចារ្យអូនពលមនីរតក៏ដូចជាស្ថាប័នពាក់ព័ន្ធត្រូវត្រៀមនៅស្បៀងនិងសម្ភារៈបរិក្ខារចាំបាច់ដែលត្រូវបញ្ចេញទៅឲ្យប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ក្នុងករណីមានការស្នើសុំពីរាជធានីខេត្តក្រសួងធនធានទឹកនិងឧតុនិយមត្រូវដើមឡានជាប់ជាប្រចាំអំពីការវិវត្តនៃកម្ពស់ទឹកនិងធ្វើការសហការជាមួយស្ថាប័នពាក់ព័ន្ធនិងរដ្ឋបាលរាជធានីខេត្ត
ដើម្បីអន្តរាគមន៍ឲ្យបានទាន់ពេលវេលាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងស្ថាប័នពាក់ព័ន្ធត្រូវត្រៀមស្រូវពូជនិងសម្ភារៈចាំបាច់នានាក្នុងករណីដែលមានផលប៉ះពាល់ធំដែលបង្កឲ្យមានការខូចខាតដល់ដំណាំរបស់ប្រជាពលរដ្ឋចាំបាច់ត្រូវជួយស្ដារឡើងវិញទទួលគោលការណ៍នេះសូមឯកឧត្តមលោកជំទាវចាត់តាំងអនុវត្តឲ្យបានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពខ្ពស់សូមអរគុណ។